កំសត់កំមុំកំព្រៀនឲ្យខ្ញុំហ្នឹងសកម្មភាពឡើងតំនឹងបាទពីលើអាគារពោះជាងគេបាទទីក្រុងបន្ទប់ទីបាទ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 ទូសិពិនសាយកបាត់បងសុំសាយកបាត់សាយកបាត់យកមួយណាបងជួយម៉ែបងជួយម៉ែបងជួយបាទបងគឺរួយរាល់អស់ហើយបាទគ្រប់គីឡូហើយបាទគ្រប់គីឡូហើយគឺនៅវិញហើយនឹងអូម៉ាគឺ 72.8 ដូចគ្នាគេដុំកណ្ដាលកោយើងអត់មានដាក់លើពីនៅដាក់ខ្វះអូខេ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 អដូចគ្នាអូម៉ាត់ជិះមកហើយមួយអូខេណាស់ស្រួលណាស់ស្រួលដូចដូចដល់ហើយខាន់វ៉ែនតាដូចគ្នាទៀតJai plus Germain. OK, c'est plus là. J'ai plus là. La carte est bonne, pas bonne. En fait, vous restez pas dans le système. Vous avez pas la limite. Allez. On va avoir entre guillemets mort. Pour 15 victoires. នេះអាឡិចសាន់ត្រាមួយនឹងសេចពីនជួបដៃគ្រូគ្នាតើ
ចង់ឲ្យបងប្អូនជាតិកម្លាំងបរិបុលយាយៗទូស្ទាំងទំមីដល់ទៅមែនទូបងអាប់តបយើងថ្លឹងខាងលើថតរូបថតអីហើយយើងចុះមកក្រោមទៅកន្លែងសន្សិទ្ធសន្សិទ្ធសារព័ត៌មានវិញម្ដងបាទអានេះមុនសន្សិទ្ធគឺយើងមកបដាគណៈកមួយចំនួនទាំងគណៈកម្មការទាំងក្រុមបឹកគណៈកម្មសិមសេនេះបាទមុនថ្លឹងបាទមុនឡើងថ្លឹងខាងលើបងប្អូនតែយើងដាក់រូបថ្លឹងខាងលើមុនជួយបងប្អូនយើងសន្សិទ្ធពីក្រោមទៅមុនតោះបញ្ញាគេជួបអីគូបើគេគេចេះបរាំងតិចញ៉ាំបកដោឥឡូវបាក់ដល់ហ្នឹងសេហ៎សោះវាចាប់បរាំងញ៉ាំបកដោតោះអូបាបរាំងបរាំងតោះលយតោះអូសក់លុយនេះអូទេវាបានពេញទីទីទេតាមស្រឡាញ់គុំខោlain kum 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 kum